ដោតទៅលើភាពរីចម្រើននៃបច្ចេកវិទ្យាក្នុងនោះផងដែរគឺទន្ទឹមនឹងភាពរីចម្រើននេះមានការបញ្ជាក់ថាគ្រឿងអេឡិចត្រូនិកបំពាក់ទៅលើទូរស័ព្ទដៃនិងរថយន្តដ៏ទំនើបដែលមានមុខងារពិសេសពីហុងកុងកំពុងតែមានវត្តមាននៅលើទីផ្សារក្នុងប្រទេសកម្ពុជាលោកបងហွာដែលជាអគ្គនាយកក្រុមហ៊ុន T-Shop បានថ្លែងថាផលិតផលនេះនាំចូលពីហុងកុងនិងកំពុងតែបំពេញតម្រូវការរបស់អតិថិជននៅក្នុងប្រទេសកម្ពុជាលោកបន្តថា Best Use គឺជាម៉ាកអេឡិចត្រូនិកមួយវ័យឆ្លាតនិងបានទទួលស្គាល់ជាង100ប្រទេសនៅលើពិភពលោកហើយមានភាពទាន់សម័យឆ្នៃប្រឌិតខ្ពស់មានន័យថា Best Use នេះគឺមានន័យថា Best on Userដែលបង្ហាញឲ្យអតិថិជននឹងគឺមានភាពរីករាយជាមួយនឹងបច្ចេកវិទ្យាចុងក្រោយរបស់ម៉ាកដ៏ល្បីមួយនេះជាក់ជាមិនខានចា៎បាទចា៎និយាយថាបច្ចេកវិទ្យាទំនើបច្រើនសម្ភារៈឧបករណ៍កាន់តែទំនើបងាយស្រួលថែមទៀត